ចិញ្ចឹមមឿនណាបងប្អូនគឺគេមានបច្ចេកទេសគេមានរបៀបរបបមានគ្រូបង្រៀនតាមរបៀបកសិកម្មដើម្បីឲ្យចិញ្ចឹមមឿនបានផលបានកើនបានរីកចម្រើនបងប្អូនបាទចំណែកខ្ញុំបាទមិនថាបងប្អូនមួយចំនួនទេបងប្អូនអើយចិញ្ចឹមរបៀបលក្ខណៈស្រុកស្រែបាទគឺចិញ្ចឹមតាមសមាជីវោបាទស្ដែងដូចខ្ញុំចិញ្ចឹមនេះបងប្អូនបាទរវល់នឹងការងារកពេកកំពកអង្គកំពងឥឡូវនេះ ភ្លេចដាក់ចំណីឲ្យកូនមឿនបាទចំណីកូនមឿននេះអស់រលីងឥឡូវដាក់ឲ្យវានឹងគ្នាស៊ីប្រព្រឹកប្រព្រឺបាទវាដាច់ខ្លាំងមកព្រឹកធំហើយនេះមិនបានមិនបានដាក់ឲ្យឥឡូវដាក់ឲ្យវាហើយបងប្អូនបាទកូនមឿននេះគឺបំបែកពីមេបងប្អូនណាឲ្យមេវាបណ្ដើវាមេវាបណ្ដើឲ្យរ៉ូស៊ីចរ៉ូស៊ីឡើងបាត់កូនម្ដងមួយម្ដងមួយជួនកាលមួយមេមួយសម្បកអញ្ចឹងបាត់កូនទាំងអស់តែម្ដងបើសិនតែយើងចិញ្ចឹមដាក់ទ្រុងចេះឲ្យចំណីវា ឲ្យវាជារៀងរាល់ថ្ងៃទៅដល់ពេលយូរយូរទៅវាធំអីយើងលេងវារស់ស៊ីខ្លួនវានៅតូចទេយើងត្រូវការឃុំ។